chung ngư chư phânêch bọc rõ hóm, đại chi chung ngư rô liệt trọ bọc phânêch, rô liệt sở tọp sát đăng nếp phânêch, hào chi tu tớ viết mong co làng đòi mê rô, đòi vi rít rưu gọi đòi bạc tê rì. Chuồn ca chung ngư chư phânêch bọc rõ hóm ní, ai bàn đàm mô bí cát mân thốn, mân trời thiết nâng ở vầy muối đại phía xa bà răng hai thạ chung ngư allergy. Kế sáng sai thả, miễn ca chung ngư phânêch rõ hóm, bà sân nà bà phânêch dương lãng bọc rõ hóm hào miễn ở rõm thả rõ mô. ពេលភ្នាក់ពីដំណេកហាក់ដូចជាមានផ្នែកធ្ងន់ពិបាកបើករឬក៏បើកឡើងមិនស្រឡះដូចខ្ញុំបានជម្រាបអំបញ្ញមិញច្រើនហើយថាបើជំងឺឈឺផ្នែកក្រហមនេះវាកើតឡើងដោយមេរោគដោយវីរុសដូច្នេះវាពុំមានលក្ខណៈធ្ងន់ធ្ងរខ្លាំងពេកទេវាអាចជាសះស្បើយបានក្នុងរយៈពេល2ទៅ3ថ្ងៃក្រោយពីបានទទួលថ្នាំព្យាបាលក៏ប៉ុន្តែសូមចងចាំថាជំងឺឈឺផ្នែកប្រភេទនេះគឺជាជំងឺឆ្លងបំផុតឆ្លងតាមរយៈការប៉ះពាល់គ្នាពីម្នាក់
ាស្ត្ររបស់លោកវិជ្ជាបណ្ឌិតញីមេងជាមួយនឹងនាងខ្ញុំជំរាបសួរលោកគ្រូប៉ែតចាជំងឺឈឺភ្នែកពាក្យថាឈឺភ្នែកដែលអ្នកជំងឺធ្ងន់ថាឈឺនោះតើវាជាជំងឺអ្វីឲ្យពិតប្រាកដទៅចាបាទចំពោះជំងឺឈឺភ្នែកមានន័យថាយើងហៅថាជំងឺភ្នែកក្រហមហើយយើងចំណាំថាជំងឺឈឺភ្នែកក្រហមហើយហៅភ្នែកគឺថាជំងឺពិតប្រាកដគឺយ៉ាងម៉េចវាមានករណីច្រើនយ៉ាងទី1នោះគឺគាត់ឈឺភ្នែកក្រហមហ្នឹងគឺថាបង្កឡើងដោយពួកមេរោគពួកមេរោគនោះវាអាចមានពួកបាក់តេរីពួកវីរុសនិងពួកផ្សិតដូចនេះ3ហ្នឹងតែកាន់តែគាត់អ្នកជំងឺមានការប៉ះពាល់ជាមួយនឹងទៅថាកន្លែងមិនស្អាតឬក៏ស្អីទៅអាចធ្វើឲ្យពីផ្នែកធំដូចជាការព្យាបាលនោះគឺទៅតាមមូលហេតុតែបង្កឡើងតែពួកបាក់តេរីឬក៏ពួកវីរុសឬក៏ពួកសំរាមឬពួកផ្សិតហ្នឹងបាទអំបញ្ញមិញលោកគ្រូពេទ្យមានប្រសាសន៍ពីការឈឺភ្នែកក្រហមតែមានករណីខ្លះនោះអ្នកជំងឺមានភ្នែកពណ៌សធម្មតាទេតែគាត់ធ្ងន់ថាឈឺដែរតើលក្ខណៈនេះលោកគ្រូពេទ្យពន្យល់យ៉ាងដូចម្តេចដែរចាជំងឺឈឺភ្នែកសនោះវាមានច្រើនយ៉ាងឈឺភ្នែកច្បាស់គាត់មើលទៅអត់មានក្រហមទេប៉ុន្តែអ្នកជំងឺស្អាតតែឈឺដូចជាយើងអ្នកជំងឺនេះត្រូវចាប់អារម្មណ៍គឺអានេះគឺជាសញ្ញាសំខាន់បំផុតអ្នកជំងឺត្រូវតែរស់រមទៅជួបគ្រូពេទ្យឯកទេសខាងភ្នែកហេតុអីព្រោះនៅពេលហ្នឹងយើងអាចថាសម្ពាធទឹកក្នុងប្រេកឡើងយើងថាអាចបណ្ដាលមកពីប្រឡូកគោមទឹកដក់ក្នុងភ្នែកហ្នឹងគឺធ្វើឲ្យសម្ពាធទឹកក្នុងភ្នែកហ្នឹងឡើងដូច្នេះសម្ពាធទឹកក្នុងភ្នែកឡើងទៅគឺមកធ្វើគ្រាប់ភ្នែកឡើងតឹងអាចធ្វើឲ្យឈឺបានដូច្នេះហើយអ្នកជំងឺត្រូវរួមរន់បើកាលណាគាត់មានបញ្ហាយ៉ាងនេះគាត់ត្រូវរួមរន់ទៅរកជួបគ្រូពេទ្យព្រោះកាលណាអាចយឺតពេលនៃការទៅរកជួបគ្រូពេទ្យនោះអាចធ្វើឲ្យភ្នែកហ្នឹងពិការមិនថាល្ងឹតបានដោយយើងមិនអាចជួយទាន់ពេលវេលាចាជីទូទៅគេខ្លាចណាស់ជំងឺឈឺភ្នែកមិនទាំងហ៊ានមើលគ្នាផងពីព្រោះថាវាគឺជាជំងឺឆ្លងបំផុតតែដូច្នេះយើងជាអ្នកជំងឺតើត្រូវធ្វើដូចម្តេចខ្លះទៅចាខ្ញុំជំរាបចឹងជំងឺពើជំងឺឈឺភ្នែកព្រោះថាគឺយើងខ្លាចបំផុតហ្នឹងស្វាហើយជឿប្រកបណាស់ហើយដូចនេះគឺឲ្យគេញ៉ាំឲ្យប្រជាជនយើងចាប់អារម្មណ៍ថានេះគឺជាតែមួយដែលសំខាន់ផុតយើងអាចលើទៅកាយបានគឺដោយសារផ្នែកហ្នឹងហើយដូច្នេះបើដូចការនៃសុខថានៅពេលអ្នកជំងឺនៅផ្នែកក្រហមដូច្នេះសុខថាអាចឆ្លងទេគឺអាចឆ្លងទៅតាមមូលហេតុរបស់វាអំមាត់ថាបើអ្នកជំងឺនឹងឈឺផ្នែកក្រហមបង្កឡើងពួកបាក់តេរីពួកវីរុសឬក៏ពួកផ្សិតនោះគឺករណីនេះគឺអាចឆ្លងបានហើយឆ្លងនេះគឺឆ្លងរបៀបម៉េចគាត់តែយើងមើលគ្នាឆ្លងនោះទេលោកគេគឺកម្រនៅមើលគ្នាឆ្លងណាស់ព្រោះមិនអាចទៅឆ្លងរត់តាមខ្យល់គឺថាវាមានតែប៉ុន្តែវាជាករណីកម្របំផុតប៉ុន្តែអ្វីដែលឆ្លងហ្នឹងគាត់ថាអ្នកជំងឺម្នាក់ឈឺភ្នែកក្រហមបង្កឡើងដោយបាក់តេរីអញ្ចឹងគាត់ដៃគាត់ហ្នឹងគាត់នឹងជួបភ្នែកគាត់ឈឺមានរពឹកភ្នែកជួបភ្នែកគាត់ទៅចាប់កន្លែងផ្សេងគេតែចាប់នៅប្រកាន់ដៃដើរមាត់ទ្វារអញ្ចឹងអ្នកជំងឺមួយទៀតតែជាអត់មានឈឺទេតែចាប់ទៅលើហ្នឹងទៅគាត់យកមកដៃគាត់នៅប៉ះគ្នាដូចតែអាចឆ្លងទៅអ្នកម្នាក់ទៀតបានដែរមិនមែនដោយសារការមើលមុខគ្នាទេមែនដោយសារការមើលមុខគ្នាទេប៉ុន្តែអ្វីដែលសំខាន់បំផុតនោះក៏កណ្ដាលគាត់មានឈឺអញ្ចឹងគឺគាត់ត្រូវប្រយ័ត្នខ្លួនណាស់គេថាអនាម័យខ្លួនឯងគឺដើម្បីជៀសវាងកុំឲ្យប្រើរបស់រួមគ្នាអញ្ចឹងទៅនៅស្រុកខ្មែរយើងពេលខ្លះអាចជំងឺឈឺភ្នែកហ្នឹងកើតឡើងស្ទើរតែមានរដូវរបស់វាទៀតណាបាទនៅស្រុកខ្មែរយើងក៏ប៉ដូចជានៅស្រុកពេទ្យដែរពួកវាមានរដូវផងវាដូចជាពេលដូរធាតុអាកាសចាប់ដើមធ្លាក់ភ្លៀងឬក៏ក្រោយរដូវធ្លាក់រលាគឺយើងមានយើងធ្លាប់ជួបប្រទេសគឺថាទីប្រជាជនយើងគឺទូទាំងទូមិនថាទូទាំងប្រទេសទេមិនតែភាគច្រើនយើងអាចឃើញគាត់មកឃើញគាត់មកជួយផ្នែកក្រហមពួកបានន័យថាពេលហ្នឹងគេទៅដូរធាតុអាកាសពិតវាធ្វើដូចជានៅក្នុងបរិយាកាសរបស់យើងហ្នឹងដូចបង្កឡើងដោយពួកវីរុសឬក៏ពួក adeno virus ឬក៏សារភាគច្រើនគឺទៅមានជាពួកអាមីណូវ៉ៃរ៉ាពួកវីរុសដែលអាចធ្វើឲ្យឆ្លងពីម្នាក់ទៅម្នាក់ទីម្នាក់គេថាអង
epidemic thì có chlong lại tam đầm bòn đầm đầm bòn này. Thế thì đối với những bà cà na nông cạn này dạng nông cư, đối với những dạng cư cà chlong tới tam chlong nắng bị tích nhé. Thế thì bởi đối chlong một phần nước cư cà bà ពណ៌ដែលយើងប៉ះពីមួយទៅមួយមួយទៅមួយហ្នឹងចាអញ្ចឹងខ្ញុំសូមអរគុណត្រឹមហ្នឹងប៉ុន្តែមកពេលរងចាំយើងគួរប្រើថ្នាំអីទៅនៅពេលយើងឈឺភ្នែកក្រហមនេះណាបាទចំពោះមានលក្ខណៈឈឺភ្នែកក្រហមគឺនៅពេលរងចាំនៅពេលដែលយើងដែលឆ្ងាយពីគ្រូពេទ្យវិធីដែលប្រើប្រាស់បំផុតដែលយើងថាយើងមិនអាចចង់ទេវាយើងសង្ស័យថានឹងជំងឺភ្នែកក្រហមហ្នឹងយើងអាចប្រើពួកខ្ញុំគាត់ឲ្យយោបល់ថាគ្រូពេទ្យថ្នាំវា
ថាថ្នាំអីផ្សេងក្រៅពីនឹងពួកកណ្ដាលកណ្ដាលគាត់ថាថ្នាំអីផ្សេងអញ្ចឹងគឺជាពួកមានប្រភេទផ្សេងៗគេពួកកណ្ដាលផ្សេងៗគេពួកជាដេកសាពួកកុកពីពីពួកអីហ្នឹងគឺអាចជួយឲ្យអាការៈគាត់ហ្នឹងកាន់តែធ្ងន់ធ្ងរចា៎ហើយគាត់អាចប្រើហ្នឹងបដោះសម្មានប៉ុន្តែរហ័សរហួនអញ្ចឹងរហ័សរហួនរត់ទៅរកគ្រូពេទ្យឯកទេសដើម្បីឲ្យគាត់ពិនិត្យលើធ្វើរោគវិនិច្ឆ័យម៉ោងត្រឹមត្រូវនឹងការព្យាបាលរ
ចាចាចាអញ្ចឹងនាងខ្ញុំសូមថ្លែងអំណរគុណលោកវិចិត្រដិតត្រឹមហ្នឹងឯងលោកវិចិត្រដិតញីមេងគឺជាប្រធានសមាគមគ្រូពេទ្យផ្នែកកម្ពុជានិងជាអនុប្រធានកម្មវិធីជាតិសុខភាពភ្នែកនៅប្រទេសកម្ពុជាសូមអរគុណលោកចា